ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៃជោគជាតារាសីប្រចាំថ្ងៃពុធមកជម្រាបជូនពុកម៉ែបងប្អូននិងទស្សនិកជនជាទីសន្តាប់ថាតើនៅក្នុងថ្ងៃពុធនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដំណេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតកណ្ដុរអបរាជចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ក្រហមលេខនាំលៀបសំណាងគឺលេខ32និងលេខ68សូមខមមិនលេខ168យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទីឆត់បំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះបើទោះបីលោកអ្នកចង់ចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកតែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរនិងបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខផ្សេងផ្សានដោយសពមួយដងរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនាំលៀបសំណាងគឺលេខ26និងលេខ58សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះទោះធ្វើអ្វីក៏ដោយប្រយ័ត្នទទួលរងការខូចខាតអ្វីមួយរកនឹកស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬធ្វើអ្វីងាយនឹងភ្លៀងផ្្លាត់ណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទើបអាចជៀសផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រុសស្រីមានដំណើរការថយក្រោយនិងប្រយ័ត្នជំលោះវិវាទឈានដល់ការបែកបាក់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចនិងទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលៀបសំណាងគឺលេខ42និងលេខ62សូមខមមិនលេខ888យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូហៀចំពោះឆ្នាំខាលក្នុងថ្ងៃនេះជោគជាតារាសីរបស់អស់លោកអ្នកល្អប្រសើរបើធ្វើអ្វីក៏ដោយតែងតែមានការរីកចម្រើនលូតលាស់ទៅមុខនិងមានជោគមានជ័យល្អប្រសើរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើននិងជាពិសេសមានការប្រទាំងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទើបគ្មានរឿងរ៉ាវចម្រូងចម្រាសណាមួយកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដាច់ជះមានអំណាចនិងមានមនុស្សជួយជ្រោមជ្រែងសម្រាប់ការងារតូចធំដើម្បីឲ្យអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់
ពណ៌នំលាបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនំលាបសំណាងគឺលេខ67និងលេខ98សូមខមមិនលេខ555យកលាបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយចត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រកាសឬក៏រឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនិងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបរឿងយល់ខុសនិងមានភាពប្រច័យប្រច័ណ្ឌកំពុងចូលលុកលុយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កចំនួនវិវាទចេញពីខ្លួនខ្លះទៅប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោងពោះអ្នកក្រេតមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការតូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនំលាបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នំលាបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ62និងលេខ84សូមខមមិនលេខ888យកលាបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោងនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរប៉ុន្តែយ៉ាងណាសម្រាប់ស្ត្រីនៅមានគ្រោះយាយីនៅឡើយដូចនេះទោះធ្វើអ្វីតែងតែមិនភ្លឺថ្លាដោយកប់បំណងប៉ុន្មាននោះទេសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរបើចង់បោះទុនតូចធំមិនមានអ្វីតោះខុសទេព្រោះថាផលជាផ្លាប់ការដែលទទួលបានមកវិញក៏សំដូចប្រកបមួយចំនួនផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខខ្សែមខ្សានដោយសពមួយដងរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រៀបដូចជាត្រីក្នុងទឹកនារដូវវស្សាសម្រាប់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ពោះទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលាបសំណាងគឺពណ៌បៃតងនិងពណ៌សលេខនំលាបសំណាងគឺលេខ53និងលេខ61សូមខមមិនលេខ168យកលាបអភិជនលុយ100លានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆុតបំផុតនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំម្សាញ់នៅថ្ងៃនេះដោយសារដួងរាសីឡើងខ្ពស់ដូចនេះផ្ដល់ផលល្អសម្រាប់ស្ត្រីក្នុងការចាត់ចែងកិច្ចការងារអ្វីមួយពីព្រោះថាផលជាផ្លាផ្កាតែងតែហុចមកវិញជានិច្ចសម្រាប់ថ្ងៃនេះដែរដោយសារឡើងខ្ពស់ដូចនេះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់និងមានជោគមានជ័យល្អប្រសើរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមដោយសពមួយដងរីឯសម្ព័ន្ធស្នេហាប្រុសស្រីបើចង់ផ្សំផ្គុំគ្រួសារជាឱកាសល្អប្រពៃបំផុតនិងបើមានចំនួនវិវាទជាពេលវេលាល្អក្នុងការផ្សះផ្សាថែមទៀតផងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមុំមីសេះមេតបចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលាបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ42និងលេខ53សូមខមមិនលេខ198យកលាបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមុំមីនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការជឿនលឿនទៅមុខគូស
មហើយរកកិច្ចការងារបើលោកអ្នកសម្រុកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាការជួញទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលដូចជាទីគាត់សំគាល់នោះទេសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទើសនិងបញ្ហារត់ចូលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាប្រុសស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកផ្លូវចិត្តធ្វើឲ្យកើតរឿងប្រទាំងប្រទើសគ្នាច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមកមេពពែមាសមានបារមីដាច់ជះឈ្នះអស់មាសសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាយជាសិទ្ធិឬគេហបតីជាន់ខ្ពស់ម៉ោងនំលាបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលាបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនំលាបសំណាងគឺលេខ23និងលេខ24សូមខមមិនលេខ222យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមទំនេរទីឆត់បំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមេនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែមានការប្រយ័ត្នប្រយែងនិងយកចិត្តត្រជាក់ដាក់ខ្លួនឲ្យបានកម្រិតខ្ពស់ទើបមិនមានបញ្ហាចត់ឡើងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមិនត្រូវបោះទុនអ្វីមួយដោយតក់ក្រហល់ឡើយបើពុំនោះនឹងជួបឬសយអស់ប្រាក់កាក់ពីខ្លួនហើយត្រូវមកដេកសោកស្ដាយពុំខានសម្រាប់ការធ្វើដំណើរទៅទិសឦសានឲ្យប្រយ័ត្នប្រយែងបញ្ហាក្រក់ចូលមកយាយីបន្តិចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានដំណើរការប្រែប្រួលផ្លាស់ប្ដូរពីព្រោះងាយទាំងផ្អែមល្ហែមហើយក៏ងាយនឹងទាស់ទែងគ្នាដែរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌ក្រហមនិងពណ៌សលេខនាំលៀបសំណាងគឺលេខ22និងលេខ85សូមខមមិនលេខ888យកលេបសម្បត្តិមហាសំពៅលួងមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំវោកនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកឃើញថានៅតែល្អប្រសើរដដែលទេហេតុនេះបើចង់ធ្វើអ្វីតែងតែផ្ដល់ផលជាផ្លែផ្កាមកវិញគ្រាន់ជាទីពេញចិត្តផងសម្រាប់ការរស់នៅមានភាពសុខដុមល្អនិងក្នុងរង្វង់គ្រួសារបើមានបញ្ហាចំនួនវិវាទជាពេលវេលាល្អក្នុងការដោះស្រាយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះវិញបើលោកអ្នកចង់បើកហាងថ្មីឬចេញប្រកបចំនួនអ្វីមួយជាឱកាសល្អប្រពៃបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានក្រុមមនុស្សស្វាគមន៍រាក់ទាក់និងអាណិតស្រឡាញ់ជានិច្ចរីឯសេចក្តីស្នេហាកំឡោះក្រមុំបើស្គាល់ចិត្តស្គាល់ថ្លើមគ្នាយូរហើយពេលនេះបើចង់ផ្សំគុំគ្រួសារជាពេលវេលាល្អបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាមន់មេះប្រាក់នាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងល្អឈ្នះអស់មេសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាយជាគេហបតីឬក៏អភិជនជាន់ខ្ពស់ម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌លឿងនិងពណ៌ផ្កាឈូកលេខនាំលៀបសំណាងគឺលេខ05និងលេខ86សូមខមមិនលេខ666យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះលោកអ្នកអាចទទួលបាននៅភាពកក់ក្ដៅខ្លះត្រជាក់ខ្លះហើយការបំពេញការងារអ្វីមិនសូវជារលូនល្អប៉ុន្មានទេមានបញ្ហារកាំចិត្តខ្លះយាយីសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះវិញបើលោកអ្នកចង់បោះទុនតូចធំឬក៏ចង់ចូលហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេនឹងអាចជួបផលអាក្រក់នៅថ្ងៃណាមួយជាពុំខានរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំនួនវិវាទណាស់គួរប្រុងប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទៅប្រសើរ
សម្រាប់អស់លោកអ្នកដែលកើតឆ្នាំចសំណក់នាំលៀបឧបរាជចិញ្ចឹមមានសំណាងល្អឈ្នះអស់មេសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាចជាគេហបតីឬក៏អ្នកមានជាន់ខ្ពស់ម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងគឺពណ៌លឿងនិងពណ៌ទឹកក្រូចលេខនាំលៀបសំណាងគឺលេខ55និងលេខ62សូមខមមិនលេខ899យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំចនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬក៏បណ្ដាក់តូនរកស៊ីក្នុងរឿងអ្វីពីព្រោះថាផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគ្រាន់ជាទីពេញចិត្តជានិច្ចបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចូលគ្រាន់រស់រវើកគួសមរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីកចម្រើនលូតលាស់ទៅមុខនិងបើមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុរជ្រូកនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌ប្រផេះនិងពណ៌លឿងលេខនាំលៀបសំណាងគឺលេខ44និងលេខ63សូមខមមិនលេខ666យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំកុរនៅថ្ងៃនេះទោះលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយចាំមានការប៉ះទង្គិចជាមួយមនុស្សនៅក្បែរខ្លួនណាក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទៅមិនមានបញ្ហាចម្រូងចម្រាសណាមួយកើតឡើងសម្រាប់ការរស់នៅក្នុងរង្វង់គ្រួសាររបស់អស់លោកអ្នកឲ្យមានការចេះអត់ឱនឲ្យគ្នាទៅមានភាពសុខដុមនិងប្រកាសមិនសូវហូរធ្លាក់ចេញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះការរកផលចំណូលជួបការលំបាកហើយតតែស្វែងរកបន្តិចទៅប្រកាសហូរចូលក្រន់ចិញ្ចឹមគ្រួសាររីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃបានចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា